ូលឲ្យមូលនេះមូលនេះភ្លឺញាក់លោយមែនទេណាហើយមូលនេះគឺថាភ្លឺខ្លាំងមែនទេណាជីយុបអីមកអែមហើយនេះគឺចាស់ម៉ូតូហើយអេសួស្ដីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel Motor Cross OA បាទថ្ងៃនេះមានម៉ូតូបង្ហាញមួយទៀតហើយបាទម៉ូតូខាងក្រោយខ្ញុំមកលេងនៅខាងស្ទឹងតូចហ្នឹងក៏ឃើញម៉ូតូមួយក៏សូមម្ចាស់ម៉ូតូថតអញ្ចឹងកុំឲ្យខាតពេលវេលាយូរទស្សនាទាំងអស់គ្នាអឺសួស្ដីមិត្តភក្តិទាំងអស់គ្នានេះគឺជាម៉ូតូហើយគឺថាមកអែមណែម៉ូតូនេះនិយាយទៅអឺម៉ូតូនេះគឺជាម៉ូតូសដោលម៉ូតទេបាទនេះសម្រាប់ដាក់តាក់លម៉ូតអឺម៉ូតូមកនិយាយទៅបាទខ្ញុំចាប់បារម្ភម៉ូតូទាំងអស់ថ្មីមានតែបូមនេះអឺហើយនឹងអំពូលសំាំងអីនឹងកែឆ្នៃដល់កោហើយអ្នកនរគ្នាមើលកំពុងសំាំងបាទអានេះកំពុងសំាំងដូចកភ្លើងហើយខាងក្រៅគេដោះចេញព្រោះដាក់លម្អមកវិទើសអានេះម៉ូតូនេះម៉ូតូហាន់ហ្វាបាទអឺម៉ាស៊ីនវាដឹងម៉ាស៊ីនបោះមកពីណាទេមីកាដូម៉ាស៊ីននេះអឺដំភ្លើងអានេះស្តៀងអាម៉ូតូពួកម៉ាខ្ញុំវាអាផ្សារដែកដែរស្តៀងគាត់ថាវាអត់សូវដូចអាម៉ូតូនោះទេវារៀងលយជាងតិចអឺម៉ូតូនឹងដែរអឺកម្មវាកម្មស្ពតដែរប៉ុន្តែជាអានេះនឹងកម្មរបស់អីទេខ្ញុំអត់ស្គាល់ដែរកម្មស្អាតដែរកម្មផ្កាយបាទអឺអាផ្នែកខាងមុខនេះប្រើអំពូល LED LED បាទញ៉ាក់ទៅច្បាស់បាទសម្រាប់ជាស្រ័យហើយអាអំពូលហ្នឹងវាមានអាភ្លើងក្រហមភ្លឹបភ្លែតភ្លឹបភ្លែតសងខាងទៀតតែចាំទីទៀតចាំខ្ញុំបិឆែមើលហើយប្រាំងមុខអីមានមកអែមមានមកកាផ្លែហ្មងតើគឺទៅម្យ៉ាងដែរសាក់ស៊ីនេះក៏កែដែរម៉ូតូនេះមិនសាក់ស៊ីវិញអញ្ចឹងនេះអឺអាសាក់ស៊ីនេះសម្រាប់គេដាក់ធ្ងន់ដឹកធ្ងន់នេះគេដាក់អាហ្នឹងព្រោះវាក្រាស់ហើយវាធានាអានេះចកឹះលេខម៉ាស៊ីនម៉ូតូនេះធ្លាយមកខាងដែរធ្លាយទេបាត់ហើយធ្លាយជួរនេះហើយម៉ាស៊ីនមានហូបប្រេងហូបសាំងនេះខ្លះផងដែរបាទប៉ុន្តែបើនិយាយពីសាច់ដដោងវិញមកអែមហ្មងអានេះនឹងស្អីទេថាជាតយោតយោទឹកពុំម៉ូតូដដោងភាគច្រើនគេដាក់តយោទឹកនេះតយោចេញមកតាមនេះចូលដល់ខាងលើហ្នឹងឯងច្បាក់វិញថាស្ងួតចេះហើយអឺញ៉ឹងចាំខ្ញុំបិឆេះម៉ូតូនេះឲ្យមើលអេសេបងនេះអានេះគឺជាអំពូលបងអំពូល LED បងមានភ្លើងលេងមកអែមហ្មងបងមូលនេះមកមូលនេះអូនមូលនេះមូលនេះភ្លឺញាក់លោយមែនទេណាហើយអំពូលនេះគឺថាភ្លឺខ្លាំងមែនទេណាជីយុបអីមកអែមហើយនេះគឺចាស់ម៉ូតូហើយអើមើលរោសលេងម៉ូតូឲ្យមើលតិចអូបាទញ័រដល់ហ្មងសំាំងបងញ័រត្រេតត្រេតណាក៏ដល់និយាយទៅម៉ូតូនេះលយដែរជិះលេងចូលឆ្នាំអីមិនបាច់ភ័យរឿងបាត់ទេបាទអត់បាច់ចាំភ័យទេដូចម៉ូតូខ្ញុំដែរជិះកន្លែងណាចៅហើយហ្នឹងមកអែមដែរម្ដងតែឆ្ងាញ់តែភ្លើងមានអាហ្នឹងសងខាងនេះរបស់ខ្ញុំអត់មានទេអានេះបាច់ជាគេចេញសេរីក្រោយអានេះអឺអញ្ចឹងវីដេអូគឺមានតែប៉ុណ្្នឹងទេបើមានកន្លែងណាខុសឆ្គងអីសូមអធិស្ឋានផងជួបគ្នាវីដេអូក្រោយ